ជំរាបសួរអស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះសូមជូននូវព័ត៌មានមួយដែលដាក់ចំណងជើងថាត្រូវម៉េចអត់ត្រមលេងបានលោកឌួងសុខាបញ្ចេញមតិបែបនេះក្រោយពេលដែលឃើញមនុស្សជាច្រើនភ្លុកទឹកភ្លុកដីលេងខ្លាចកូវីដសម្រុកប្រជាជាតិគ្នាទៅយកស្ទីគ័រកាត់ឆុង ចាចឹងលោកអ្នកបានជ្រាបហើយកាលពីប្រហែលថ្ងៃមុននេះចានៅយប់ថ្ងៃទី4ខែមករាឆ្នាំ2021ចាគឺមានការចែកស្ទីគ័រចាកាត់ឆុងហ្វ្រីតែម្ដងពីអ្នកគ្រូហុងស៊ុយដល់ល្បីឈ្មោះចាគឺអ្នកគ្រូណាលីឃើញថាបងប្អូនយើងជាច្រើនចាភ្លុកទឹកភ្លុកដីតែម្ដងហើយដើម្បីចាទៅទទួលយកស្ទីគ័រកាត់ឆុងទាំងអស់នោះចាចឹងនេះគឺតកតងទៅនឹងរឿងចាការជឿនៅហុងស៊ុយមួយ ចាហើយក៏ឃើញថានៅក្នុងនោះចាក៏មានបងប្អូនយើងមួយចំនួនដែលគាត់មានមតិចាផ្ទុយជាមួយនឹងរឿងហុងស៊ុយនេះផងដែរដែលគាត់អមិនសូវជាជឿចាទៅលើរឿងហុងស៊ុយចាចឹងកាលពីពេលចាថ្មីៗកន្លងទៅនេះក៏មានរឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលមួយល្បីក៏ក្រើកបណ្ដាញសង្គម Facebook តាក់ទងទៅនឹងរឿងរ៉ាវបងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនបានសម្រុកប្រជាជាតិគ្នាទៅយកស្ទីគ័រកាត់ឆុងដោយមិនខ្វល់មិនខ្លាចពីរឿងកូវីដបន្តិចសោះឡើយធ្វើយ៉ាងណាឲ្យតែបានស្ទីគ័រកាត់ឆុងដោយពួកគេជឿថាវត្ថុនេះពិតជាស័ក្តិសិទ្ធិរំដោះគ្រោះរបស់ពួកគេបាន ក្រោយពេលហេតុការណ៍នេះបានកើតឡើងទៅមានគណនី Facebook មួយចាដែលមានឈ្មោះថាវ៉ាន់ឌីវ៉ាន់បានយកវីដេអូចាពីTikTok មកបង្ហោះនៅលើបណ្ដាញសង្គម Facebook ព្រមទាំងសរសេរសាររៀបរាប់បន្ថែមថាគ្មានជនឯណាពូកែជាងការជូនពរពីឪពុកម្ដាយទេគ្មានមាសប្រាក់ឯណាបានមកដោយអ្នកមិនធ្វើការនោះទេព្រះពុទ្ធផ្ដាំថាសូមជឿដោយបញ្ញា ចាស្របជាមួយនឹងមតិមួយនេះដែរចាបើយើងក្រឡេកទៅមើលគណនី Facebook របស់ពិធីករដ៏ឆ្នើមចាគឺលោកឌួងសុកាវិញគាត់ក៏មានប្រតិកម្មចំពោះហេតុការណ៍ខាងលើនេះផងដែរដោយលោកសុកាបានបង្ហោះសារនៅលើគណនី Facebook របស់គាត់ទីប្រាប់ថា ឆុងឯលិចឆុងឯកើតឆុងច្រើនពេកខ្មោចងាប់លែងចង់មានអ្នកហែ ឆុងអើយឆុងអាណិតមិត្តភាពនិងក្តីស្រឡាញ់ផងកុំឆុងច្រើនពេកចាចឹងនេះគឺលើកយកការទោះបីជាមិននិយាយត្រង់ចាចំពោះរឿងរ៉ាវអ្វីមួយប៉ុន្តែភាគច្រើននៅពេលដែរចានិយាយបណ្ដាញសង្គមបានឃើញបែបនេះហើយគឺអាចកាត់ន័យយល់ថាលោកសុគាគឺចង់និយាយទាក់ទងទៅនឹងរឿងចាការចែកនៅស្ទីគ័រកាត់ឆុងនេះឯងចា ចាចឹងទោះយ៉ាងណាក្តីចាក៏សូមឲ្យប្រិមិត្តមនស្សស្ដាប់ជុលចាគិតពិចារណាទៅលើរឿងនេះចាទាំងអស់គ្នាចាតើលោកអ្នកយល់យ៉ាងណាដែរចំពោះរឿងហុងស៊ុយចាជឿឬក៏មិនជឿចាចឹងអ្វីដែលសំខាន់គឺអ្នកដែលជឿគឺគាត់មានអំណាចអំណាងខ្លួនឯងចឹងទៅអ្នកដែលមិនជឿហ្នឹងក៏មានមតិយោបល់ផ្សេងចឹងទៅចាចឹងធម្មតាគឺចិត្តមនុស្សយើងគឺខុសគ្នាការយល់គឺខុសគ្នាផងដែរចា ចាំចេះនេះខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ជើងតែត្រឹមប៉ុណ្ណេះចាហើយសូមបងប្អូនកុំភ្លេចចុច Subscribe និងរុករណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតពី Channel នេះខ្ញុំនេះគណៈពេលនេះចាសូមអរគុណសូមជម្រាបលា